ตอนนี้ออกเนี่ยตัวมือพนมเพลิงหมู่ย้อมสถานในขนมตีกรองยกจาการ์ตาในขนมประเทศอินโดนีเซียต่อชีนี่บองปอนทำเปิลดอกอยู่เลยนะจูนยังได้เล็กใบเมาดอกเปิลเลยแหละเอาทิพย์ก้อนไผ่เยอะเลยเขาเนี่ยอันนั้นสมัยบองปอนเอ้ยเนี่ยบานเมาเนี่ยแคลคลุนชื่อเนี่ยเตี้ยในชื่อไอ้ในแปะใส่กับบานพ้องá coi tịch nghe cái đôi tao chót nè anh chị men phục nghe cái đôi tao nhiều mà nhiều bên say tiền lan kia bong bồn lan kia đêm trong là á wow lan cháo nó nè nè bọc này à cột bò nè đôi nơi ở phía kia bờ đôi nơi ở phía kia wow nè ở kia ở copy ở phía kia hay chụp này lối bán thao tiết hay gì tư xong bay từ nhắm cả thao chai cả thao chi cả thao pen đỏ bía là freak buôn nổi từ lá coi chặt con đây nọ này cỏ chí buôn roi bà đấy nên ní chi pen đỏ ở tai kênh sam sập từ lá ở tai cài buôn đấy nọ này hay nhắm ở tập buôn phèm gì lấy bán này rồi là màu đồ này gì lướt tí mũi bao nhiêu mà nhưng mà lên tên đồ này gì nhưng chơi tạo hiên máu nhưng cái thà cài nhắm mặt chinh anh chẳng á tam phần tơ máu nhắm có chinh anh kênh có rồi nhom nơi mà chinh năm cả nhom nơi bán đấy sờ bài khang mình tên món nhom gì tranh bia rắm bật món hay chai lưỡi ọt tiềnสวาปีน้ำเอาลานจิบจรานะครอยขนองยมเหม็นสวาเหม็นบ้ายึงออดvà lời ní dương mà đo cả lại ca chụp lực tim muối miền ca chụp bay đầm nạ cá hay là dạ pe nó cứ pi bị máu này ở kia cái miền là dạ pe bị mũi máu nâng pi bị máu nhưng do pi bị máu ngay chẳng ở tầm pen đỏ bị lệ không nâng cái ao dương mà mơ sạch ẩn tri sạch steng sạch miếm hay nâng sạch mình ti muối nó cần khỏi nhầm ní để cái bong cháo hay nè khỏi nhầm ní cứ chiều influencer kia là vậy đang nâng khỏi nhóm pin nè ở cái này khởi nhón ở tầm nè muối bị ao bỏ sò thế cứ toàn là vậy ạ mà thọt đấy mà thọt cái này ní cứ chiều resident house cứ chỉ cả cái này kia luôn nơi bị muốn máu là ở cái này tăng bị năm pi pon đọp máu á chẳng cái tục chào hay club cái mình chăm cô chăm ấy chẳng á thì chỉ làm chẳng đây được sợi it's a cow right Yeah, it's a cow. It's a cow. Chỉ làm dinosaur. It's not dinosaur. Này, ở cái này mười chứ bà ha.แต่ประเทศอินโดนีเซียมันพนมเรื่องตู้เขาบองบอลมันเฉินพนมเรื่องเหมือนแต่ประเทศอินโดนีเซียคือเชียประเทศมวยแต่ประจุมแต่ดอยเกาะชาวจังเกาะแผลทาเปประตูพนมเพลิงนั่งคลังเต้เธออาบใส่เลยนั่งเธอเนี่ยรวยยังไงอย่าเต้เตี้ยนั่งรวยเดี๋ยวซาประตูพนมเพลิงเหมือนประตูเพลิงเฮียคลังแมวนั่นขนาดจอลกลุ่มดาวมาเธอเตี้ยนั่งรวยติ๊กให้กายปลายหลังวิ่งอย่างจังใช้ให้เนี่ยส่งไปแต่ชนังจานอันนี้เหมือนชนังอันนี้อุปกรณ์ดนตรีสลองเกมมินจอเนี่ยเนี่ยเราแต่ไปวิชัยติ๊กตื้ออันนั้นวิเตอร์จีแหละขนาดใช้หลิงครั้งนั้นนะหาเชิญนี่คือตำดัดมาล้างทำไมบางบ่นพยายามรอยดีกรีเซลเซียสมีในทายืงขมายยืง3 7สลับเกิดเมื่อพยายามหมอยองศาใช้ติ๊กให้ยิ้มช่อให้มันเชิญเนี่ยใช้ตาจอให้เก็บปลดตัวอะไรนี่ตั้งบิชนามปีปอนดอกมานี่แหละการเกณฑ์ออกนี้ให้มีรูปเพียบเซ็ง Can I go there เนี่ยการใช้ติ๊กเนี่ยประตูปีประตูพนมเพลิงนึกใส่นึกหอยคลังไปตื้อเธอเมียนการใช้เตี้ยใช้สบายอย่างเงี้ยใช้เตี้ยนั่งอ่ะเนี่ยโก้กระบอยไอ้งอบต่าง2,500 ข้าวโก้งอบออกปีปอนแผ่บ่อยกระบ้าตั้งบิชนามปีปอนดอกกับไอ้พนมเพลิงมาบางปอนออกนี่มันดังออกทับพนมเพลิงอ่ะคือประตูอดเมียนเถอะกาโยไซตันหรือก็ตังชงนาดังมุนดับใบทายังดังเวเดอร์มุนนั่นอดแต่ตู้เฮียคลังเฮียเพลิงคือเมามองปุ่นยองเมานี่เหียงแหละขนาดไอ้ทางจับฉายได้อันมินกลุ่มรุ่งซะเสียบันเคยไอ้โจมันโดนสีเนี่ยอ๋อคนนี้ว้าวสมัยตักดอกกายโกกากาลาสไปร์เอก่อนเลยอ๋อได้เนี่ยนะต่อคนนี้จังเมื่อพนมเพลิงไงติดเตี้ยยมน้อมเนี่ยต่อคนนี้แต่เมื่อพนมเพลิงเหมือนแต่แล้วเมื่อรูปทอดเส้นกับไอร์พนมเพลิงแต่นึกคอยไซน์เนี่ยติดยมตัดดอเลยเนี่ยอ๋อเนี่ยอันนี้พนมเพลิงแต่แช่กับไอร์เฮียเจนมาอ๋อเฮียให้อับไซน์นึงหอยให้ไปชี้ชนแต่รู้ในจุ่มวิ่งนั่งคือจังรวยอ่ะให้บองโบนเลยอันนี้ตั้งแต่การมีลางกาปีชนามใบชนามม้วนในปีปอนกับไผ่มวยกับไอ้พนมเพลิงในจิตนั่งคือในต่างมีกับไอ้จังประเทศโดนีสีสบวนะพนมเพลิงตัวนั่งไงอันนี้คือจิตประตูปิดแช่อ๋อวิซอกับไอ้นั่งเจนปิดเพลิงเมาส์เนี่ยอ๋อนี่มันดังฐานนั่งเวียนสระสำคัญไอ้อ๋อได้เลื่อยเนี่ยโดนกรียึงบังจะล้อมนั่งก็กระไหลประตูพนมเพลิงได้กับไอ้นั่งไอ้เพื่อเอาดามเชอไอ้ดอกบานได้จีไอ้จังจิตนำ
ល្អផូរផង់អញ្ចឹងណាពីច្រើនគេយកចេញពីកំអើភ្នំភ្លើងតាអញ្ចឹងបន្ទាប់ពីរយៈពេល12ថ្ងៃមកកំអើហ្នឹងនឹងคล้ายទៅជាអញ្ចេះកំអើភ្នំភ្លើងផ្លាច់ like this like this is 12 day after eruption អូខេបោះប្រែខុសបាទច្រើនថាបន្ទាប់ពីកំអើហ្នឹងហើយធ្វើឲ្យដីហ្នឹងកកទុយចេះមិនកកដុំថ្មអញ្ចឹងធំមែនណាអូយរឿងហេតុវែងឆ្ងាយណាចូលដល់ season ថ្មីមកនេះមានបានដឹងអីមុននេះលេងគេចាប់ចូលឡានហ្មងបងប្អូនលេងមកទៅអញ្ចឹងហ្មងទៅអាហ្នឹងគេហៅសត្វទីទុយដែលយើងហៅថាទីទុយផ្សេងខ្លាញ់ស្រាក់ផ្សេងមែនទេ like this I like the first one the second one yeah so cute មែនតើណាបងប្អូននេះសុំកាមេរ៉ាខិតឲ្យចិត្តតិចមកឃើញទេបងប្អូនទាំងអស់គ្នាសត្វមៀម slow មែនតើយើងឲ្យលុយគាត់តែពី2000គេឲ្យកាន់ថត slow cute ស្អាតណាគួរស្រឡាញ់មែនតើហ្មងនោះបងប្អូនគេ okay thank you he's so cute what his name Bappy hello Bappy bye bye Bappy សុំថតរូបមួយមើលស្អាតមែន hello Bappy អានេះកតេល friend ឆេះអស់ឡើងជួអានេះក៏អាវក្មេងៗអស់ហើយនេះនេះវ៉ាលីក៏ឆេះអស់ដែរឆេះអស់ឡើងខ្ទេចហ្មងថាហៅមែនកំអែលភ្នំភ្លើងណែឥឡូវនេះយើងបន្តការចេញដំណើរទៅមុខទៀតដោយសារផ្លូវវាមានឡើងចុះទួលរហូតបងប្អូនអញ្ចឹងខ្ញុំសូមអង្គុយក្រោយម្ដងដើម្បីមើលទេសភាពរកភ្លៀងរហូតដល់ទៅពេលខ្ញុំដើរលេងបងប្អូនអើយពេលណានៅផ្ទះអត់ភ្លៀងសោះអាពេលចេញដើរតាំងភ្លៀងហ្នឹងទៅកណ្ដុំហ្មងមេឃបាទខ្មៅល្ងឹតតែម្ដងសូមអង្គុយក្រោយគេអត់តន់ចូលព្រៃទីទៀតចូលព្រៃបងប្អូនទាំងអស់គ្នាឥឡូវយើងជិះកាត់ស្រុកភូមិសិនមកដំណាក់កាលទី1ឥឡូវនេះយើងនឹងឆ្លងចូលដំណាក់កាលទី2ថាតើគេនាំខ្ញុំទៅលេងកន្លែងណាខ្លះខ្ញុំអត់បានកក់គេសម្រាប់ពេញមួយថ្ងៃខ្ញុំកក់គេតែកន្លះថ្ងៃទេអញ្ចឹងគេដើរលេងមាននីតិគេបងប្អូនតែជាបងប្អូនទាំងអស់គ្នាចូលចិត្តវីដេអូនេះហើយចង់ដើរលេងដូចខ្ញុំហើយចង់ដឹងថាកន្លែងណាដែលដើរលេងអស់ថោកអ្នកទាំងអស់គ្នាជួយ share វីដេអូនេះផងខ្ញុំនឹងដាក់ location នៅក្នុង comment ឲ្យអ្នកទាំងអស់គ្នាអាចចូលទៅមើលបានអូខេហើយថ្ងៃស្អែកខ្ញុំនឹងធ្វើវីដេអូរៀបរាប់អំពីដំណើរកម្សាន្តមួយនេះស្រួលអ្នកទាំងអស់គ្នាពេលមកលេងចាយលុយអស់តិចចឹងណាប្រទេសណាថ្លៃក៏ខ្ញុំអត់សូវរីកខមមិនអ្នកទាំងអស់គ្នាមកលេងដែរមួយឡានជិះតែ2នាក់បងប្អូននេះសុបាយអាបែបនេះក៏គាត់សុបាយដែរតែគាត់អត់សូវចេះនិយាយមិញគាត់ជួបខ្ញុំដើរលេងទិញទឹកទិញអីញ៉ាំនេះឥឡូវយើងចាប់ផ្ដើមចូលតំបន់ភ្នំហើយបងប្អូនតិចទៀតយើងឡើងទៅដល់ផ្លូវដែលពិបាកអូយមកវគ្គកើតទេជួយទិញក៏ហានអត់គាត់គាត់ស្អាតទិញមកនេះអាហ្នឹងសាឡាក់របស់ឥណ្ឌូនេស៊ីអ្នកនរគ្នាធំហ្នឹងណានេះសាឡាក់គេធំខុសពីសាឡាក់ខ្មែរយើងនេះឃើញទេប៉ុណ្ណាណៃសាឡាក់គេមកគ្រាប់នឹងញ៉ាំចង់អស់ហើយនៅសល់3ក្លែបទៀតហ្នឹងខ្ញុំមកតោះឥឡូវទៅមើលក្នុងភ្លើងអ្នកនរគ្នាអ្នកនៅហ្នឹងគេថាថ្មហ្នឹងមុខដូចអេលៀនអញ្ចឹងអ្នកនរគ្នាអានេះភ្នែកអានេះច្រមុះអានេះមាត់អានេះក្បាលគេថាមុខដូចអេលៀនមុខដូចសមីមុខដូចអេលៀនអញ្ចឹងឥឡូវមកខាងក្រោយតិចខ្ញុំចង់បង្ហាញអ្នកនរគ្នាកន្លែងនេះមួយកន្លែងដែលដៅភ្នំភ្លើងផ្ទុះកាលពីលើកមុនយូរហើយគឺនៅខាងក្រោមខ្ញុំហ្នឹងនេះគេធ្វើអ្នកនរគ្នាអាទូកនេះគេធ្វើឡើងណាប៉ុន្តែដៅនៅខាងក្រោមហ្នឹងដៅដែលភ្នំភ្លើងផ្ទុះលើកមុនហ្នឹងណាហើយភ្នំភ្លើងដែលកំពុង active ដែលកំពុងតែមានផ្សាយហ្នឹងគឺនៅខាងចុងនោះនៅខាងចុងហ្នឹងយើងត្រូវការប្រើពេលរយៈពេលមួយព្រឹកដើម្បីអាចទៅខាងលើហ្នឹងបានប៉ុន្តែខ្ញុំមករៀងល្ងាចដែរអញ្ចឹងមកបានតែត្រឹមហ្នឹងហើយនឹងទៅខាងកណ្ដាលឲ្យអ្នកទាំងអស់គ្នាមើលឯងចាំមើលថ្ងៃស្អែកបើសិនខ្ញុំមានពេលខ្ញុំនឹងទៅភ្នំភ្លើងអាធំមួយទៀតដើម្បីឲ្យឃើញហ្មងថាតើវាស្អាតប៉ុណ្ណាអញ្ចឹងណាអញ្ចឹងឥឡូវយើងមើលតិចសិនតោះវ៉ាវអ្នកនរគ្នាមានដឹងអត់ថានៅប្រទេសឥណ្ឌូនេស៊ីឥឡូវនេះកំពុងតែមានបន្ទុះភ្នំភ្លើងបដាមកហើយមាន2 3វាចាប់ផ្ដើម active មកវិញអញ្ចឹងគេខ្លោះអាផ្លូវឡើងខ្លះគេខ្លាចមានបញ្ហាពីព្រោះថាកាលពីដើមឆ្នាំធ្លាប់មានមនុស្សស្លាប់រហូតដល់12នាក់ភ្ញៀវទេសចរដែលគាត់ឡើង camping គ្នាគាត់អញ្ចឹងណាហើយអាកំអែលភ្នំភ្លើងហ្នឹងវាហៀចេញមកគាត់មិនទាន់បានទៅដល់ហ្នឹងគាត់តែផ្សែងចេញមកគាត់ក្តៅពេកគាត់ស្លាប់នៅលើហ្នឹងហើយស្លាប់បាត់បង់ជីវិតអស់4នាក់ដែលខ្ញុំធ្លាប់ផុសព័ត៌មានហ្នឹងកាលពីដើមឆ្នាំណាខាងក្រោយខ្ញុំនេះគេហៅថា Lava River តាំងពីនោះចុះមកដល់ក្រោមរហូតហូរមកនឹងរហូតណាកាមេរ៉ាសុំទៅដល់អត់នេះនោះតាំងពីចុះខាងចុងនោះហូរមកដល់នឹងរហូតមានឡានគេកំពុងតែកាយដីកាយអីហ្នឹងណាអ្នកនរគ្នាកន្លែងហ្នឹងធ្លាប់ជាកន្លែងមួយដែលបន្ទុះភ្នំភ្លើងហៀកំអែលមកហៀកំអែលតាំងពីហ្នឹងមករហូតទៅដល់ហ្នឹងរហូតធ្វើឲ្យដីហ្នឹងច្រោះស៊ីដីអស់លេងអស់5-10 គីឡូម៉ែត្រឆ្ងាយមែនតើអញ្ចឹងបន្ទុះភ្នំភ្លើងហ្នឹងខ្លាំងណាស់ស៊ីដីទៅអស់អាបន្ទាប់ពីភ្នំភ្លើងផ្ទុះមកហើយគេយកអាថ្មភ្នំភ្លើងខ្សាច់អីហ្នឹងយកទៅធ្វើជាគ្រឿង
សំណង់សម្រាប់គ្រប់គ្រងនៅកាន់ទីក្រុងអញ្ចឹងក៏ទៅថ្មភ្នំភ្លើងគេលក់បានថ្លៃគាត់ប្រាប់មិញអ្នកនរគ្នាថ្មភ្នំភ្លើងពេលវាឆេះទៅហើយគេយកចម្រាញ់ទៅធ្វើសារធាតុអីមួយផ្សេងទៀតប៉ុន្តែខ្ញុំសន្យាមួយអ្នកទាំងអស់គ្នាថាវីដេអូក្រោយវីដេអូក្នុងទ្រីបហ្នឹងខ្ញុំនឹងទៅកន្លែងបន្ទូភ្នំភ្លើងហ្នឹងឲ្យបានប៉ុន្តែខ្ញុំងើបពីព្រឹកម៉ោង6ភ្លឺទៅពីព្រោះត្រូវការជិះទៅឆ្ងាយមែនតើនេះអ្នកនរគ្នាតមុំទៅដល់លើនេះលើមួយនេះដំបូងខ្ញុំស្មាននៅកន្លែងនេះកន្លែងអាងស្តុកទឹកគេតាមែនទេណានៅពេលដែលភ្នំភ្លើងផ្ទុះប្រជាជនទទួលបានកម្ដៅចេញពីខ្យល់អាកាសនៅខាងលើនឹងខ្លាំងអញ្ចឹងអត់ដឹងហួតកិច្ចទៅណាគឺគេធ្វើកន្លែងនឹងឡើងដើម្បីឲ្យប្រជាជនរត់ទៅខាងក្នុងនេះអូអានឹងកើតឡើងកាំងពីឆ្នាំ2010គេធ្វើកន្លែងនឹងដូចមិនស្រួលទេចេញទៅវិញដូចមានអារម្មណ៍ថាដូចមិនដឹងទេធំក្លិនខ្លាំងជុគេចូលក្រោមដីតតាអា cloud ហ្នឹងតតាផ្សែងហ្នឹងវាអន់ណាបើគេចេញពីហ្នឹងវិញកាលណាយើងចេញក្រៅទៅស្លាប់ពុលផ្សែងអូអញ្ចឹងមកគេឲ្យយើងទៅលើណែផ្សែងទៅតបានជាមួយស្អែកខ្ញុំរឡានជីបជិះចេញតាំងម៉ោង6ព្រឹកខ្ញុំជួសអ្នកទាំងអស់គ្នាទៅមើលអញ្ចឹងរាប់ពីត្រឹមហ្នឹងទៅគេហៅថា maximum point មានន័យថាកន្លែងដែលมันអាចដើរទៅទៀតបានទៅមុខទៀតគឺគេតំបន់ហាមឃាត់ចាប់ពីឆ្នាំ2010មកព្រោះវានៅមានហុយផ្សែងអញ្ចឹងបានតែអង្គុយត្រឹមហ្នឹងទេហើយជួបគ្នានៅវីដេអូថ្ងៃស្អែកបន្ទាប់ទៀតខ្ញុំនឹងព្យាយាមស្វែងរកអីថ្មីហើយនឹងមាន plan ច្បាស់លាស់ដោយសារមកហៅអត់ plan ច្បាស់លាស់ហើយបងប្អូនតែមានអារម្មណ៍ថាសប្បាយអាចជាមួយ enjoy ជាមួយបរិយាកាសដ៏ស្អាតមកទៅដូចនៅមណ្ឌលគិរីយើងដែរប៉ុន្តែខ្យល់នេះត្រជាក់ខ្លាំងដោយសារប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសមួយដែលហ៊ុំព័ទ្ធទៅដោយសមុទ្រសិតតែសមុទ្រហើយប្រជាជនពេលខ្លះគាត់ជួបគ្នាក៏អត់ចេះនិយាយភាសាដូចគ្នាអ្នកនរគ្នាគាត់និយាយភាសាផ្សេងគ្នានៅឥណ្ឌូនេស៊ីនេះគឺមានភាសាមានសាសនាខុសគ្នាច្រើនមែនទែននៅក្នុងឥណ្ឌូនេស៊ីកោះខ្លះសាសនាផ្សេងដាច់ពីគេតែម្ដងអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូនេះជួបគ្នាវីដេអូនៅថ្ងៃស្អែកបន្តទៀតជម្រាបលាបាយ